ចាំមើលវិធីវាស់ទឹកកាន់ទៅទំនោរអូខេហ្នឹងវិធីវាស់ pH នៅក្នុងនេះវាប្រាប់ឲ្យទឹកថ្នាំមួយហ្នឹងវាវាស់ទឹកប្រៃទឹកសាបបានមុននឹងយើងវាស់ដាក់បន្តក់ទឹកចូលកៅហ្នឹងយើងវាស់ទឹកយើងទឹកតាល់យ៉ាងហ្នឹងទឹកពីណាក៏បានហើយយើងយកមកវាស់មើលយើងចង់វាស់ទឹកណាយកទឹកហ្នឹងមកលុបកៅលេងកៅហើយដួសទឹកតែ5ទៅ5មីលីលីត្រទេបាទនឹងវិធីវាស់ pH នឹង5មីលីលីត្របន្ទាប់មកយើងដាក់ទឹកថ្នាំចូលទៅ3ដំណក់ឯង1 2 3អញ្ចឹងដាក់3ដំណក់ឯងយើងក្លុកវាបាទយើងក្លុកវាទៅយើងបើកដាស់មើលតើវានៅចន្លោះពោទីប៉ុន្មានអញ្ចឹងពោវានៅ 7.5 ពោវានៅ 7.5 អញ្ចឹងទឹកយើងល្អមែនតើបាទតើបើកាលណាទឹកវានៅចន្លោះនេះនេះនៅចន្លោះនេះបងបងហូនតិចតិចម៉ែទៅមកកើតឆ្មាបន្តិចបាទអូនទៅមកកើតឆ្មាបងបាយក្រៅហ្នឹងយកទៅបុកទៅអត់អីដាក់ដល់ទៀតអញ្ចឹងយើងនេះសាថ្មីបើសិនទឹកដូចថាទឹកកបោបែបយ៉ាច់ខ្លួនបើទឹកកបោចាំខ្ញុំប្រាប់ទឹកកបោមិនមែនទឹកកបោឯទឹកអាស៊ីតបើថាកបោវាឡើងដល់ណាដល់ណាហ្នឹងគេថាទឹកកបោ1 2 3អញ្ចឹងឥឡូវយើងវាស់ pH ដើម្បីដឹងថា pH កម្រិត pH ក្នុងទឹកយើងប៉ុណ្ណាអញ្ចឹង pH យើងត្រឹមតែ7កន្លះទេ pH យើងនេះហ្នឹងអាហ្នឹងអាល្អបំផុតតែណាល្អបំផុតនឹងឯង7ទៅ7កន្លះនឹងឯងល្អបំផុតបាទតែបើសិនជាវាកបោវិញទេបងឯងថាមិញកបោហ្នឹងណាគឺវានៅត្រង់នេះអញ្ចឹងវាអាស៊ីតចាំមើលទីទៀតចាំយើងយកអាស៊ីតមានអាស៊ីតទេអីនឹងអាស៊ីតអីគេអាស៊ីតខ្លះមានទាំងក្រូចឆ្មាមានទាំងអីទាំងអស់សពហ្នឹងចាំមើលអូនអាចទៅនេះចាំមើលយើងដាក់ក្រូចឆ្មាសូតអាស៊ីតវានៅអីគេខ្លះទឹកខ្ញុំនេះគឺរួចទេអាស៊ីតនៅក្រូចឆ្មាទៅក្នុងស្រះចាំមើលយើងដាក់នេះតាមត្រកចូលអានេះអាស៊ីតមែនទេអាស៊ីតតាមតណៈមែនទេសូតតែក្លុកទៅពោអីបាទពោហ្នឹងណាបាទនឹងអាស៊ីតបាទអន្តយកកបោទីថងត្រាកបោនៅក្នុងក្រុងក្នុងអញ្ចឹងបើសិនទីទឹកយើងនៅចន្លោះនេះសួរយើងចាំកើតទេវារស់នៅបានក៏ប៉ុន្តែចាំយូរវាមិនបានទេវាកើតរោគបាទបញ្ហាទី1វាសអត់ងាយរួយទេវាសក៏យូរដែររឹងក៏ក្ររឹងដែរហើយសួរវាកើតរោគអីវាកើតរោគខ្លួនវាសល្អអត់វិញតែម្ដងនៅយើងយាយយើងស្អិតខ្លួនវាបណ្ដោយបាទហ្នឹងវាសប្រវាស្អិតដូចក្តាមស្រែអញ្ចឹងវាសរួចសັບផ្សេងផ្សេងមកស៊ីពុកងាប់បណ្ដោយចា៎តាមបើសិននៅចន្លោះនេះល្អមែនតើបាទ7 8នេះល្អបំផុតតែម្ដង7 8នេះវាពិសេសមែនតើតាមបើសិនបើលឹះរនេះវិញលឹះវាងាយនឹងកាត់រោគវាងាយនឹងកាត់ឆ្លើមបាទអញ្ចឹងសួរថាពេល pH វា19ឬ10វិញសួរថាមានអីគេខ្លះសួរថាអីគេខ្លះទី1មានដូចជាកបោកបាទសុទ្ធតែយើងដាក់កប៉ោកច្រើនសុទ្ធតែងាយផុកណាស្រះងាយរែកបាទវាងាយមែនតើអញ្ចឹងយើងធ្វើយ៉ាងណាក៏ដោយបើយល់ល្អបើយើងចាំមួយខែយើងលេងខាងម្ដងយើងដាក់កប៉ោកបានដាក់ពេញពួយដាក់ចោកបានបានទាំងអស់យើងដាក់ស្រះទៅក៏ដោយយើងដាក់ស្រះតើសួរថាស្រះហ្នឹងវារែកលឿនណាវាងាយនឹងនេះអត់ដាក់កប៉ោករែកលឿនណាទៅជីកចាស់ស្រះហ្នឹងចាំមើលអូនអានេះឧទាហរណ៍អាស៊ីតមែនទេយើងចង់បន្ថយអាស៊ីតយើងថាកបោមែនទេ
តែវាមិនមែនកបោវានៅចន្លោះនេះវាអាស៊ីតទេបើកបោនេះជាមើលកបោបើកបោវិញនេះកបោកាស៊ីយ៉ូមកាបូណាចាំយកដាក់បន្តិចមួយតិចមួយតិចមែនតើចូលកៅហ្នឹងប៉ណ្ណឹងបាទចាំមើលកបោវាតាន់លីអងដាក់តិចបែកដាក់ពូលឹងវិញប៉ណ្ណឹងតែបើយើងដាក់ឲ្យលឹះបន្តិចប៉ណ្ណឹងសុទ្ធតែលឹះហ្នឹងជាស្វាយបាទនឹងទឹកកបោនេះគេថាកបោឥឡូវយើងធ្វើអាងស៊ីម៉ងថ្មីថ្មីមួយមើលពេលដែលយើងធ្វើអាងស៊ីម៉ងរួចយើងត្រាំទឹកទុកមួយយប់មកយើងវាស់ទឹកមកទឹកនៅម្ដំហ្នឹងសួរប្រកងនៅកើតទេប្រកងងប់ហ្នឹងកើតប្រកងងប់ដែរសួរតែយើងមួយលំអស់ហើយលំអស់អញ្ចឹងវាងាយនឹងកើតរោគតែម្ដងបាទវាងាយនឹងកើតរោគវាងាយនឹងសក់អត់ចង់រួចដែរវាសក់លឿនដាច់ដាច់ដាច់ជើងកពេញហ្នឹងបាទអញ្ចឹងវាអាចករណីកើតចៃដូចឃើញចៃក្តាមទេដូចឆ្លងទូទួយអញ្ចឹងបាទវាធ្វើរីវើកក៏ប៉ុន្តែវាអាស្រ័យទៅលើពេលវេលាទៀតតែពេលវេលាលើសពី3ខែសួរមានបញ្ហាមានបញ្ហាសូម្បីតែត្រីក៏ដោយពេលដែលពេលណាកាលណាដែលពេលហាមខ្ពស់3ខែមិនតាន់នេះចាប់ផ្ដើមទឹកនឹងស្អុយឡើងវល់បាទស្អុយវល់ហើយសួរតែវាអស់អុកស៊ីហ្សែនអស់អុកស៊ីហ្សែនទៀតអញ្ចឹងវាងាយនឹងកើតអាម៉ូនីយ៉ាលឿនមែនទែនអញ្ចឹងហើយបានបន្លោះឲ្យទឹកដល់ប៉ុណ្្នឹងព្រមយើងចាប់ផ្ដើមមើលរឿងអាម៉ូនីយ៉ាគេវាស់ទឹកតាកម្រិតទឹកស្អុយប៉ុណ្ណាបាទវាសំខាន់បំផុតទៅលើការវាស់ទឹកនឹងឯងបើសិនតែទឹកយើងនៅចន្លោះ6កន្លះអ6.3រហូតដល់ 9.3 អត់សូវអីម៉ានទេតែបើ7 8នេះល្អបំផុតតែម្ដងអញ្ចឹងវាអាចរត់ 6.3 ដល់ 6.5 សូវ 6.5 អាចរត់នៅកើតនៅកើតតាសូវវាខ្វះសាធារាយទឹកខ្លះខ្វះទឹកខ្លះអត់ខ្វះទេដោយសារនៅក្នុងនឹងវាមានតង់ដែងមានសង្កសីចុចចុចចុចទៅបាទអញ្ចឹងបើកាលណាវាលើសអញ្ចឹងសួរយើងយកអីមកបន្ថយវិញយើងយកទឹកភ្លៀងមកបន្ថយក៏បានដែរទឹកកូនឆ្មាក៏បានទឹកខ្មេះក៏បានដែរមកបន្ថយអានឹងបន្ថយបែបគីមីហ្នឹងជាមួយនេះយើងដាក់បញ្ចុះពី3ដុល្លារមិនយើងដាក់ច្រើនសួរវាថយវិញចាប់ដាក់ថយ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 ដល់ណាបើយើងបន្តទៀតសូថយខ្លាំងបាទថយខ្លាំងតែសូដល់នេះដល់នេះអញ្ចឹងយើងចេះបន្ថែមបន្ថយបើសិនជាយើងគ្មានទឹកខ្មាស់ទឹកអីទេទឹកយើងវាឡើងដល់9ដល់10នេះយើងរត់ទឹកភ្លៀងមកទឹកអានឹងពាក្យកដាទឹកភ្លៀងពាក្យកដាយកមកលេខគ្នាតើវាសាបដល់នេះវានឹងសាបនឹងបាត់ធម្មជាតិឬក៏ទឹកយើងនៅចន្លោះនេះ 5.5 រហូតដល់5 5ចេះយើងចង់តឡើងវាតឡើងបាត់ធម្មជាតិធ្វើម៉េចយើងអាចរោខ្សងស្រែយើងបានបាទដាក់ចូលនឹងទៅអូមកថា3គុណនឹង3ម៉ែត្របើដល់6ម៉ែត្រយើងអាចដាក់ខ្សងស្រែចូលទៅបាទខ្សងស្រែក៏បានស្រូវក៏បានវានឹងឡើងដូចខ្លួនឯងនៅចន្លោះមកដល់ចន្លោះនេះក្នុងរយៈពេល2មួយអាទិត្យទៅ2អាទិត្យទៅតាមទីកន្លែងទៅតាមតំបន់អញ្ចឹងត្រូវនិយាយរួមយើងនិយាយពីរឿងទឹកវិញនៅស្រុកយើងនៅចន្លោះនេះឯងបាត់ដបងតែបើនៅសៀមរាបវិញបងចាប់ពី4រហូតដល់ 6.5 សៀមរាបគឺវាអាស៊ីតវាសបត់ដូចខ្សាច់ដូចទីមេឃតែនេះខ្លះសួរថាបងខ្ញុំដាក់ខ្សាច់បានទេបងសួរតែដាក់ខ្សាច់ហ្នឹងដាក់ឲ្យកាត់អត់ទេដាក់ខ្សាច់ពេលដាក់ទឹកឡោះដាក់ទៅក៏ថាដែរមែនទេយកឲ្យខ្សាច់ឥឡូវសួរថាថ្លាហ្នឹងសួរតែខ្សាច់ហ្នឹងវាសបត់អីគេវាបង្កើននៅអាស៊ីតព្រោះវាសបោតុងដែងសង្កសីគេហៅថាអាសូត
បាទអញ្ចឹងគឺទឹកថ្លាតែម្ដងអញ្ចឹងអាសូច្រើនអញ្ចឹងសួរថាវាប៉េហាធ្លាក់អីអាស៊ីតអាស៊ីតអញ្ចឹងសូបកងយើងត្រូវការ2 7 8ល្អបំផុតហើយយើងមិនចាំមិននេះសូបកងយើងធំលឿននេះបាទវាយឺតបើថាយើងនិយាយមិនទេថាបកងក្រិនមែនទេអញ្ចឹងបាទអញ្ចឹងការទិញកូនបកងក៏យើងដឹងដែរកូនបកងនេះអាចចិញ្ចឹមនៅពេលហាចន្លោះពីណាហើយយើងយកមិនចិញ្ចឹមនៅចន្លោះពីណាទៅណាដើម្បីឲ្យបកងយើងធំលឿនបើមិនដូច្នេះយើងយកទិញកូនបកងមកបកងគេចិញ្ចឹមនៅ7.5 7.5 យើងទឹកនៅណេះសុទ្ធតែធំលឿននេះអញ្ចឹងវាអាស្រ័យទៅលើចំណីអាហារតើប្រូតេអ៊ីនប៉ុន្មានភាគរយបាទឥឡូវយើងឈប់និយាយរឿងអស់នេះតើឈប់និយាយរឿងបញ្ហាទៅឈប់វាស់វាប៉ណ្ណឹងបាទឥឡូវយើងនិយាយពីវាស់សាធារណៈវិញយើងនិយាយពីកាល់ស្យូមកាបូណាតវិញយើងវាស់កាល់ស្យូមកាបូណាតអានេះទុកខាងនេះសិនកុំច្រឡំគ្នាអូនផ្សេងគ្នាទេបាទផ្សេងគ្នាណាមកក្នុងនេះគេប្រាប់ថាអានេះយើងវាស់កាល់ស្យូមកាបូណាតនេះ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 វាមានសាច់នេះនេះអាកាលាំងតេសបាទហើយវាប្រាប់ទៅនេះនៅក្នុងនេះអីនេះកាល់ស្យូមកាបូណាតនៅក្នុងមីលីក្រាមតក្នុងអីគេក្នុង1ម៉ែត្រមីលីក្រាមក្នុង1លីត្រហ្នឹងហើយឥឡូវយើងមើលអាហ្នឹងប្រដាប់វាស់ទឹកថ្នាំវាស់វាមាន2ទូចមួយធំមួយអញ្ចឹងដំបងគេនៅក្នុងរូបនេះគេឲ្យយើងដាក់ទឹកមុនដាក់ទឹកឲ្យលាងកៅហ្នឹងកៅហ្នឹងសិនបាទលេងការដែលទឹកយើងយកមកត្រូវវាស់ហ្នឹងលេងការទឹកចាក់ចោលហ្នឹងទៅបាទហ្នឹងវាទៅដាក់ទឹកតែ5មីលីលីត្រទេរួចហើយយើងបន្តអាដបទូចនេះដបទូចនេះសម្រាប់បន្តឲ្យវាប្រែពណ៌បៃតងចាស់អូទៅជាបៃតងចាស់វិញផ្ទៃមេចាស់ហ្នឹងអញ្ចឹងយើងបន្តមកតណោះអញ្ចឹងយើងអត់ដឹងថាសាធារាឬក៏កាល់ស្យូមកាបូណាតនៅក្នុងទឹកនឹងកម្រិតប៉ុណ្ណាទេអានេះខ្ញុំបរៀនតែប៉ុណ្ណេះខ្ញុំអត់បានបរៀនពីវាស់អីណានៃច្រើនទៀតទាំងថប់ហ្នឹងអាស្រ័យទៅលើចិញ្ចឹមសត្វអីផ្សេងផ្សេងទៀតបាទឬក៏គិតគូអីណានៃផ្សេងទៀតវាជារឿងផ្សេងទៀតអញ្ចឹងខ្ញុំបង្រៀនបែបងាយងាយសិនអានេះវាគ្រាន់ជាគ្រឹះដំបូងទេបាទអញ្ចឹងយើងបន្តអានេះបើកាលណាយើងបន្តអាតណោះនេះអាដបធំនេះអាដបធំហ្នឹងចន្លោះពី1រហូតដល់4តណោះវាប្រែពណ៌មានន័យថាខ្វះសាធារ៉ែចាំបើយើងបន្ត1 2អញ្ចឹងវាខ្វះសាធារ៉ែតពីតណោះវាឡើងហ្នឹងបាទ2តណោះឡើងប្រែពណ៌ប្រខុសបាទតាបើសិនជាយើងបន្តនៅចន្លោះពី4តណោះឲ្យវានៅតពូ Q ដែរឧទាហរណ៍ពូ Q នៅតពូដូចមិនដែរបាទបាទឧទាហរណ៍ពូ Q អញ្ចឹងពូ Q អញ្ចឹងមែនទេពូ Q អញ្ចឹងអញ្ចឹងបើយើងបន្ត2 3តណោះឲ្យនៅតពូ Q អញ្ចឹងរហូតដល់5តណោះទៅ7តណោះបានឡើងអញ្ចឹងមានន័យថាសាធារ៉ាគ្រប់គ្រាន់ហើយល្អណាស់តាពីបើ2 8រហូតដល់10ជាងអត់ប្រែពណ៌នៅតពូអញ្ចឹងមានន័យថាលើសសាធារ៉ាឬក៏8 9តណោះបានប្រែពណ៌ពណ៌ស្លាទុំវិញអាហ្នឹងក៏នៅតែលើសដែរអញ្ចឹងដែលល្អបំផុតពី7ហើយពី5ទៅ7តណោះប្រែពណ៌នឹងអស់មែនទែនសម្រាប់សាធារ៉ែបាទសុទ្ធតែមនុស្សលើសសាធារ៉ែសុទ្ធតែរស់នៅស្រួលទេងាយប្រតិកម្មទេងាយលើសឈាមអត់ងាយវិលមកអត់យើងមិនបថយកើតដែរយើងបថយកើតទាំងអស់ឥឡូវមិញខ្ញុំបត់តឡើងវាមិញមែនទេលើសសាធារ៉ែសុទ្ធយើងបថយយកឲ្យគេបថយចឹងច្បាច់ក៏ឆ្មាមិនក៏មែនយកឯបថយក៏បានតាមយើងសិក្សាមើលថានោះទៅយើងចង់សាកមើលសំខាន់យើងចង់យកឯបថយ
ទៅតាមទីកន្លែងរៀងរៀងរៀងខ្លួនអ្នកខ្លះទៅគាត់យកទឹកភ្លៀងមកបថយអ្នកខ្លះទៅគាត់ជ្រើសរើសអីគេដើមចេកមកបដែតអ្នកខ្លះទៅគាត់ស្ទូងស្រូវដើម្បីឲ្យស្រូវដោះឬបោវាស្រូបនៅជីវជាតិទាំងអស់ហើយសូម្បីថាវាបាត់ទេសាធារណៈបាត់ហ្នឹងបាទអញ្ចឹងអាស្រ័យទៅលើបុគ្គលទៅតាមធម្មជាតិឬក៏ទៅតាមគីមីអូខេអញ្ចឹងប៉ុណ្ណឹងបាទណាអរគុណមកទៅតាមធម្មជាតិល្អបាទទេយើងចង់សួរបើសិនយើងដាក់ស្រាអញ្ចឹងយើងដាក់សាច់